បាទជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពជាទីរាប់អានបាទថ្ងៃនេះបាទខ្ញុំចង់បង្ហាញពុកម៉ែបងប្អូនយើងទៅបេះគុយក៏ប៉ុន្តែយើងថាយើងធ្វើដំណើរទៅដើម្បីបេះគុយយើងបង់ត្រីសិនបាទដើម្បីយកត្រីទៅហូបបាទក្នុងចង្ការគុយបាទនេះយើងបង់ត្រីក្នុងស្រះបងប្អូននេះបាទបង់ត្រីហើយយើងបានត្រីយកទៅបេះគុយបាទក្នុងព្រៃ បាទសួស្តីបងប្អូនបាទថ្ងៃនេះគឺថ្ងៃចុងសប្តាហ៍បាទយើងមកកំសាន្តកាយានៅតាមវាលស្រែបាទគឺយើងបង់ត្រីស្រះបាទឥឡូវនោះឲ្យក្មេងខ្មាងចូលឬសន្រាសិនក្មេងខ្មាងក្មេងខ្មាងឬសន្រាល្អឥឡូវនេះសម្រាប់ចាប់ផ្ដើមចាប់ស្នាញ់ហើយតោះតោះដាក់ទូឲ្យវាធ្លាក់ដល់ស្រះដាក់ចរាវល្អមែនបែកគឺថាពេញសាច់ស្នាញ់ទាំងអស់នេះអូឥឡូវនោះមកហើយស្មាត់មកហើយមកហើយមកហើយហែលមកហើយទៅហើយទៅហើយវ៉ាអូនោះកំភួញកំភួញពេញស្រះហើយអានេះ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 បងប្អូនមកអានេះ អូចូល អូនេះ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 បងប្អូនមកសកម្មភាពនេះគឺថាអត់បានក្រងទូកទេនេះនេះនេះឥឡូវមើលជើងមើលជើងមើលជើងចុច ទៅចុកកើតឌី យ៉ាយ៉ាយ៉ា បាញ់ឲ្យមកបាន យើងយកមកកណាត់ដែរអើយយ៉ាមិញឃើញហើយបងប្អូនផាយផាយជើងហើយ មិនធំអត់រស់ នោះមិញធំណាស់មានទូចទេត្រៀមតំបត់ហើយនេះត្រៀមតំបត់ហើយនៅ ត្រៀមហើយត្រៀមហើយ ណាណាណាអាយ៉ានេះតំបត់ធានាថាបានយ៉ាយ៉ាយ៉ា លើយ មួយហើយមួយហើយបានហើយគឺឌីអើយបានតែមួយនេះគឺថាស៊ីមិនអស់ នេះនេះនេះបងប្អូនឲ្យចូលមួយហើយចូលមួយហើយចូលរស់មួយហើយបងប្អូនបាទអាំងខាងលើអាំងកាច់តបុតអាំងបាទនេះអត់ធំមួយ ប៉ុនភ្លូមិញ មិនរៀនណាទឹកនេះម៉ែត្រ នៅសកម្មភាពស្មាត់កំពុងតែបិទជើងហើយបិទជើងបិទជើងឲ្យអស់សិនហើយទុកវាឲ្យហត់បន្តិច នេះតុតុតុ បាទចូលទុកមួយដៃមួយទៀតហើយបងប្អូនបាទបាទ2 3 4 5ហើយបាទជាអាំងហូបបាយ ហើយត្រង់ នេះនេះនេះមួយហើយនេះអបោះមកអូនេះអូនេះ គូត្រីនេះ ត្រីនេះសោះស្គុះនេះអត់មានសណ្ដែកទេនេះត្រីស្រះត្រីស្រះពិតពិតណាបាទនេះសោះស្គុះនេះបាទឥឡូវមួយហើយប៉ុន្តែអាផាយមិញមានអានេះទេណាអាផាយអាផាយទឹកខ្ចាយមិញអត់មានអានេះទេ ធំនោះ បាទអានោះធំណាអានោះដេញតែ1គីឡូឡើងហើយអានោះបាទគួរសក់ស្ដាយបាទមិញលហេហើយបាទលហេបាទតកងវាបានហើយណាមិញបាទលហេស្នាញ់ឡឹងឆ្វក់រួចបាត់អើអាធំមិញយើងបានតែទូចមួយនោះអាទូច បាទ មួយ អ្នកខ្លះដុតភ្លើងទៅអ្នកខ្លះកាច់តំបត់ទៅអ្នកខ្លះក៏អាំងត្រីបាទចេះជួយគ្នាបាទអ្នកខ្លះក៏រៀបចំបុកអំបិលបុកគ្រឿងឲ្យសម្រាប់ធ្វើទឹកជ្រលក់ទៅអីបាទបងប្អូនបាទ កុំប្រាប់ថានោះអាធំមួយទៀតណា មកមួយទៀត ណាមកស្នាញ់ដំបងនេះបានមួយហ៎ បាយមួយខ្ជិបអានលហៃទៅមករៀវមើលលហៃលហៃមិញ ស្ដាយអាធំអាធំរួចបាត់អើយអារហិស្នាញ់ស្នាញ់យើងវាភ័យណាស់ពេល ដីដីទុនបាទបងស្រះម្ដងឯនេះបងស្រះបាទនេះតុតុតុអាំងបាយអាំងបាយថ្ងៃត្រង់ បាទត្រីយើងក៏អាំងឆ្អិនហើយបាទឲ្យមេធីមនេះភ្ងក់ភ្លក់មុនគេបាទបងប្អូនបាទមេធីមនេះបាទនៅអង្គុយអាំងអង្គុយបុកអំបិលធ្វើជិះជ្រលក់បាទឲ្យគាត់ភ្លក់មុនគេបាទព្រោះគាត់អ្នកជូនផ្លូវមកនេះឲ្យគាត់ភ្លក់មុនបាទស្នាដៃអ្នកបងបាទ ទូងសាច់ទេឥឡូវយើង ចាក់ខ្ញុំផងវើបលែក៏ហ៊ានចាក់ខ្ញុំផងនេះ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 បលែក៏មានកាន់កាត់អស់កាន់ ទំនងឆ្ងាញ់ណាស់បងអស់កាត់ខ្ញុំបង នេះកាន់ផងនេះ បានតែដេញបានតែដេញអូអស់កាត់ខ្ញុំ អញ្ចឹង ចុះបោកទីតរនេះអី លក់វល់អត់ដល់រយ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  ពីរម៉ាត់មិនធម្មតា ដូចជាសំងាយដូចបាត់អាអី បែលទី តំណងណាស់លក់អើយក ញ្ញាបែលទី បាទរបៀបហូបត្រីបាទហូបទៅឯងត្រី មកយើងឈប់មើលហ្នឹងបាន ដល់ក មានតែដូចជាវា ពាក់កក្រន មិនមានទេឲ្យបានតែដេញអូល្អណាស់ល្អណាស់ណាស់ បាទបាទ បាន បាទ ហើយ យើងហូបមកនេះ ជាបាត់ឌីមណៅទៅ Even when you feel low, you can still go. Even when you feel slow, you can still go. Even when there's no hope, you can still go. I never answer to no, man, I still go. ត្រីវាឡើងវាទៀតឥឡូវវាហាត់ទូម៉ែបងប្អូនវាព្រៀងមកពេលវាឡើងដល់ចាប់ដល់ចាប់វាមកអញ ញ៉ាំប្រស្រាយណាស់មិនតែមនុស្សស្មានតែកណ្ដាលកែវា Hustle hard, hustle every single day. ត្រីមួយដល់ចង់បែកគួយទេបងថ្ងៃនេះវាតាមឲ្យខ្ញុំនេះឯងបាទ To the គួយបានតែ system, ត្រី I don't wanna be a slave. I've been doing shit my way, or the highway. And in the driveway is a nice range. 'Cause I grind. បងប្អូនហើយដល់ចកាគួយហើយនេះព្រៃគួយនេះបាទយើងបេះតោទន្ទុំនេះអាកចីអាចាស់ចាស់ចេះបាទយើងបេះទន្ទុំនេះនេះអាទុំទុំអញអញមែនទេ នេះត្រីយើងនេះត្រីបងត្រីបង។